ហេងក្រោបឡើងកូនភ្លឺហើយរៀបចំអីវ៉ាន់លក់អីវ៉ាន់ចិត្តអស់ហើយម៉ែទៅសាងផ្លែតក្រោបឡើងកូនមិនដឹងស្អីទេម៉ែតាំងតែដេកបានមិនតិចសោះអីឡូវមកដាស់អីទៀតម៉ែអើយទូនណាយីកូននេះចង់ដេកប្រហែលម៉ោងទៀតហ៎អ្នកមានគេមិនដេកយូរចឹងទេយ៉ាត់ក្រលហានណាមិនធុញណាម៉ែតាំងតែដេកបានមិនតិចសោះក៏អស់ហើយនេះម៉ែដឹងទីមកអត់ទេនេះម៉ាគីណូរ៉ាដឹងណាចូលមកបងរត់ទិញអីដែរស្អីក៏មានដែរវ៉ៃនេះនេះអីវ៉ានេះមានគោវ៉ាចៃយានថាម៉េចអ្នកណាគេមានគួរអត់ទេបងរៀននិយាយភាសាចិនតាអូអញ្ចឹងទេអីខំតែភ័យចុះចុះចុះម៉ែអូននៅអត់ថាម៉េចម៉ែអូននៅអត់ម៉ែម៉ែម៉ែអូផ្លេចថាម៉ែទៅសាប់បាត់ហើយឡនណាចុះបងទាំងពីររកទិញអីដែរទិញទិញបងបងពីរខ្ញុំយកទិញស្ក្រាបមួយអីគេគ្នាដល់តែ2នាក់ទិញតែប៉ុណ្ណឹងអាណាគេស៊ីអាណាអត់អីគេអូនព្រោះតែបងចង់សំលុយឲ្យដឹងគ្រប់ពួនហ្នឹងណាអូខេញ៉ាបើបងឲ្យពុកម៉ែបងចូលដីនឹងដឹងអូនតើអូនគិតយ៉ាងម៉េចដែរដីហើយអ្នកណាមិនចង់បានថាម៉េចអូនអូនអូនចង់មានន័យថាស្រ័យតែម៉ែអូនទេអញ្ចឹងព្រឹបណាអត់ពួកម៉ែទៅស្ដេចដឹងអូនណាណែពួកម៉ាក់គ្នាពិបាកចិត្តណាស់មិនដឹងគេរកស៊ីអីទេសប្ដថ្ងៃនេះបើលុយបានមកបន្តិចបន្តួចព្រមតែការបន់ការបន់នឹងមិនក្រន់ផងបានអីសោះទៅពួកម៉ាក់ឯងជួយគិតមើលតិចមើលមែនហើយពួកម៉ាក់អញមានគំនិតមួយដឹងតែលុយចូលខប់ខប់មកណាស្អីទៅវ៉ៃប្រាប់គ្នាផងម៉ាក់អញក៏ចង់ខ្លាចជានមានណាអូនមកអញប្រាប់ចោដាក់ស្រអោនឹងរកចោអីគេធ្វើចោគូខំលេងនេះមិនអីទេអញរៀបចំកម្រងហើយហើយអានេះតែអញខ្លាចណាស់វើយគូអត់ថ្ងៃចាញ់ទេអានេះអញប្រាប់ហើយថាមិនអីទេទុកចិត្តអញទៅដើរជាមួយគ្នារាប់ឆ្នាំហើយមើលតែមានស្គាល់គ្នាវៃហើយអាម៉ាក់ឯងគិតធ្វើម៉េចពួកម៉ាក់ឯងដឹងអត់សប្ដថ្ងៃនេះអ្នកស្រុកអ្នកភូមិប្រហែលនឹងទ្រពសម្បត្តិខ្លាំងណាស់ព្រោះពួកគាត់គិតថាវាមិនដាច់អីទេអឺមែនហើយចុះវាយ៉ាងម៉េចមែនហើយវាជាឱកាសមាសមាសសម្រាប់យើងហើយសម្លាញ់ឱកាសមាសបានកងដៃពីមែនកងដៃស្អីខ្នោះហ្នឹងណាអូច្រឡំមាត់គម្រោងរបស់យើងគឺពួកម៉ាក់ឯងត្រូវជិះម៉ូតូជាមួយអញដើរមើលតាមភូមិហើយនៅពេលពួកម៉ាក់ឯងឃើញម៉ូតូគេទុកនៅមុខផ្ទះឬក្នុងផ្ទះពួកម៉ាក់ឯងចូលទៅយកតែម្ដងហើយម៉ូតូខ្លះគេទុកកូនសោនៅជាប់ម៉ូតូតែម្ដងព្រោះពួកគាត់ខ្លាចយើងពិបាកឆ្កសោទាញមកជិះវឹងតាមយើងមិនទាន់ទេអឺមែនហើយអញ្ចឹងសម្រេចតាមអាម៉ាក់ឯងចុះចុះចាប់ដើមពេលសកកម្ម
ឯងរៀបចំតែចំការផ្លែធ្វើកូនពួយកូនសក់ព្រោះចិត្តដាល់ត្រឹងហើយហើយកូនឯងអូនផ្លេចនឹងចាស់នឹងស្នាំទៅអស់ផងណាចាស់ម៉ែអូនផ្លេចហើយកូនឯងផ្លេចដាក់បាយជូរផងចាចាំម៉ែតើថែមតិចអនឡាញមកវិញចាស់ម៉ែចុះថ្ងៃនេះយើងបានមកហូបអីដែរម៉ែចាំមើលផ្ទះអ្នកកែមើលកែលុយមានលុយអីខ្លះពីនឹងមកឲ្យទៅរួចទៅពេលទៅខាងកូនចាស់ម៉ែខ្ញុំដឹងហើយនេះជាដេកកើតវៃម៉ែមកវិញហើយម៉ែលឺលឺតោះមុខចំម៉ែស្លាណៅរត់តែស្អាតនិយាយលេងនិយាយមែនហេស្រីស្អាតអាឈួតបងប៉ះជាស្រឡាញ់អូនមែនបងស្រឡាញ់អូនខ្លាំងណាស់និយាយលេងនិយាយមែនមើលមុខបងសំនិយាយពិតអត់ថាម៉េចអូបងចង់និយាយថានេះជាពាក្យបិទដែលចេញពីបេះដូងស្មោះរបស់បងចុះអូនគិតមិនដែរបាទស្រឡាញ់អូនមែនត្រូវចូលដល់ម៉ែកុំរំលងប្រពៃណីរបស់យើងបងអាចធ្វើបានអត់គ្មានបញ្ហាទេអូនដើម្បីអូនអ្វីក៏បងធ្វើបានដែរកុំឲ្យតែអំពើខុសច្បាប់ណាអូនបើបងសុំអូនរៀបការចាប់ឆាប់អូនគិតមិនដែរយូរហើយតែនិយាយដឹងតែគេចង់បានប្តីយូរហើយណាអៀនណាជិះយកជិះបានប្រពន្ធហើយស្អីគេអៀនណាខ្ញុំបិទទៀតតែចាក់ទៅជុំបែតចោចោចោជួយផងចោចោចោជួយផងចោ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 ជួយផងចោអណាចោអណាចោអណាចោអេគួរឲ្យរត់ទៅណាចោនៅទីនេះទេនេះចោលួចកន្ទោមិញកាយនៅចុងភូមិបាត់ហើយថាម៉េចចោលួចកន្ទោកាយបាត់ហើយណានាងប៉ាក់ព្រៀតអង្គុយលេងសិនទៅអើយនឹងហើយពួកនឹងឯងជីមតោឲ្យប្រយ័ត្នផងមិនត្រូវផែទេប្រយ័ត្នផងវើយមែនហើយគ្នាក៏ប្រហែលដែរសំនាងហើយមិនបាត់មែនហើយកំអាងថាមិនណៃមិនណៃចេះតែប្រហែលនោះ
ពាក្យចាស់លោកពលថាមើងងាយអីអាលីហ្នឹងមែនអត់អឺប៉ាត់មែនហើយជំរាបប្រាប់ការស្មីកូននិញផងហើយកុំភ្លេចទៅហៅជំនួយអស់គ្នាផងអីចាំចូលចាំចូលអីបងនៅផ្ទះទេណងចូលមកបងនៅតាអូនមានការអីមកប្រាប់ការស្មីមែនព្រោះឮថាជិតដល់ថ្ងៃហើយបងខ្ញុំមកជំរាបប្រាប់ការក្មួយហើយខ្ញុំសូមពឹងឲ្យបងជួយចាត់ចែងក្នុងពិធីផងព្រោះខ្ញុំគ្មានបងប្អូនណាក្រៅពីបងនោះទេអឺមិនអីទេចាំបងទៅមិនបានទេម៉ែយើងមិនអាចទៅកាន់នាងស្មីបានទេម៉ែមិនចឹងមិនចឹងក្មួយម៉ែខ្ញុំអត់ចង់សាញ់ម៉ែបើហើយខ្ញុំមិនអាចទៅកាន់នាងស្មីបានទេម៉ែព្រោះខ្លាចឆ្លងទោះបីជាបងប្អូនជីដូនមួយក៏ដោយហើយម៉ែក៏មិនត្រូវទៅដែរបើអញ្ចឹងទេសូចទាំងពូជណាបងអញ្ចឹងបងសុំទោសផងណាបងមិនបានទៅចូលរួមទេកុំខឹងអីមិនអីទេអញ្ចឹងខ្ញុំលាសិនហើយចាំមើលជាងងាប់រួចអត់និយាយអញ្ចឹងការរស្មីហើយនឹងវិចិត្រថ្ងៃមុនអត់ឃើញគ្រួសារមិនកាយមកពួកអញកិនអញ្ចឹងអត់បានអីហ៊ានមកព្រោះខ្លាចងាប់ខ្លាចសួយខ្លាចចង្រៃនឹងណាចិនគ្រប់គ្នាមិនអីអីតែវាមែនហើយជំនួសហួហេតអូនណាយើងការរួចឯងអញ្ចឹងយកកូនបានយកតែ2បានឯងតិចមែអូនយកមកឡូតគ្រប់ក្រុមបាល់ទាត់ងាប់ហើយជីវិតនេះមិនរស់ទេខ្ញុំអូននៅតែ2សប្តាហ៍ទីទីដល់ថ្ងៃរៀបការរបស់យើងហើយអូនមានអារម្មណ៍មិនដែរចេះសួរតកើតដឹងថាគេរងចាំឯងបងក៏មិនខុសពីអូនដែរតែបងសុំអូនមួយបានអត់ណែសុំមួយស្អីដូចម៉ែទៅហៅខ្ញុំតិចមើលចាំការហើយចង់សុំអីសុំទៅឲ្យលឿនឡើងនៅភៀវច្រើនណាស់ដែរមិនទាន់ហៅបាទមីងមីងក្បាលហែងអីចិត្តដល់ថ្ងៃការណាស់ហៅមីងទៀតហៅម៉ែហ្មងទៅបាទម៉ែតោះទៅផ្ទះគួយប៊ុនហនមុនគេបាទម៉ែអានោះអត់ដូនតាមីងមានកាយដែរណាជីជីជីមីងអត់ជិះម៉ូតូមកខ្លួនឯងទេបាត់ឲ្យកូនប្រសាមីងដូចមុនហ្នឹងមានម៉ូតូណាជីក្មួយបើមិននឹងអាចចោចចង្រៃយោណាលួចម៉ូតូមីងបាត់ទើបទីងផងខ្ញុំថ្មិចអត់អីទេមីងខ្ញុំចង់និយាយថាខ្ញុំក៏អត់ដឹងដែរអូអញ្ចឹងទីអីហើយមីងសូមអញ្ជើញក្មួយទាំងពីរទៅការកូនមីងផងឱកាសយើងទៀតហើយថាម៉េចនឹងក្មួយតែទេមីងខ្ញុំខ្ញុំជួយជប់ជើងគ្នាមីងអរគុណហើយអញ្ចឹងមីងលាសិនហើយបាទមីងជើងចុះនោះនោះនោះមើលបងផ្កាយជីកង់មហាវការចខេងនោះអូសានក្មួយស្មីក្មួយចិត្តមីងមកជម្រាបការសខេងនៅថ្ងៃអាទិត្យក្រោយនឹងផងណាមានទៅទេខ្លាចឆុងណាស់
ិរោអស់ប្រទេសកាមកះមែនណែមីមកនេះគឺដើម្បីអញ្ជើញក្មួយទាំងអស់គ្នាទៅចូលរួមក្នុងពិធីការសុខេងផងនៅអាទិត្យក្រោយនេះហើយវត្តមានរបស់ក្មួយៗគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់របស់យើងណាក្មួយមិនហ៊ានទៅទេខ្លាចឈមណា